ពួកប៉ាជីមីយើងខ្ញុំនេះពួកប្រកបការងារនៅក្រុមហ៊ុន Lay Labs ទីនេះតែខែកក្កដាខែ8ខែ9 3ខែទៀតតែប៉ុណ្ណោះនឹងវិលត្រឡប់ទៅមាតុភូមិកម្ពុជាភូមិកំណើតស្រុកកំណើតវិញខ្ញុំធ្លាប់បានពួកយើងខ្ញុំនេះធ្លាប់បានមានចិត្តមានគំនិតចង់វិលត្រឡប់ទៅព្រះរាជាណាចក្រកម្ពុជាវិញតាំងតែពីនៅក្នុងជំរំខៅដាងនៅពេលដែលហូបត្រីផ្លាធូលំបាកពេកយ៉ាប់ពេកវេទនាពេកវេទនាមួយតង់ចំនួនលោកពតពតលោកសឡុតស្ល3ឆ្នាំ6ខែ20ឆ្នាំវេទនាលើកទី2នៅក្នុងជំរំខៅដាងជំរំណងចាន់ជំរំថ្មីជំរំឈុនមរីជំរំត្រង់ស៊ីតអើជំរំម៉ែជំរំអើឪវេទនាម៉ែវេទនាអើយ៉ាប់ម៉ែយ៉ាប់អើវេទនាទាំងរស់មានពួកយើងធ្លាប់មានមានការលំបាកលំបិននៅក្នុងជំរំហូបហូបតែរបបអង្គការមនុស្សធម៌យ៉ាប់ណាស់លំបាកណាស់វេទនាណាស់លោកអើយលោកសូមអរគុណហើយសូមជម្រាបលា